ស្វាយចន្ទីកាន់តែត្រូវប៉ាន់ខណៈការនាំចេញឡើងដល់ជិត1,000,000,000ដុល្លារការនាំចេញគ្រាប់ស្វាយចន្ទីឆៅមានតម្លៃជិត1,000,000,000ដុល្លារប្រហែលនឹង1/3នៃតម្លៃនាំចេញកសិផលសរុបរបស់កម្ពុជាឈរនៅលំដាប់ខ្ពស់ជាងគេធៀបនឹងកសិផលដទៃនេះបើតាមលោក Kim Fenong អ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអះអាងកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2024លោកនិយាយដែរថានៅឆមាសទី1ដើមឆ្នាំបរិមាណនាំចេញកសិផលពីកម្ពុជាកើនឡើងដល់ទៅ 57% ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023អ្នកនាំពាក្យក្រសួងជំនាញនេះបានអះអាងថាកំណើននេះភាគច្រើនគឺដោយសារតែកំណើននៃការនាំចេញដំឡូងមីគ្រាប់ស្វាយចន្ទីនិងស្រូវតែម្ដងលោកបានបន្តទៀតថានៅក្នុងចំណោមកសិផលនាំចេញទាំងនេះ 94% គឺឆ្ពោះទៅទីផ្សារសំខាន់នៃប្រទេស3ដោយនៅក្នុងនោះស្រូវចន្ទីដំឡូងមីស្វាយស្រស់គឺនាំចេញទៅវៀតណាមរីឯថៃវិញគឺទទួលដំឡូងមីស្វាយស្រស់ប្រទេសនិងកន្ទក់ហើយចិនវិញគឺមានចេកអង្ករដំឡូងមីស្វាយនិងមៀនមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education